អញ្ញាធរស្រុកសាមគ្គីមានជ័យបានជម្លៀសប្រជាពលរដ្ឋចំនួន72គ្រួសារចេញពីទឹកចំនួនទឹកភ្លៀងធ្លាក់ពីអាងអន្លង់ជ្រៃស្នាក់ត្រែនវ្យូជឿជាក់លើទេពកោសល្យបុត្រធីតារបស់អស់លោកអ្នកនៅយប់ថ្ងៃទី13ខែមករាឆ្នាំ2021កំណត់ផ្លូវជាតិលេខ5ចំណុយទឹងក្រាំងពន្លៃព្រំប្រទល់ស្រុកអដុងនិងស្រុកសាមគ្គីមានជ័យបានរងការជន់លិចផ្លូវសារជាថ្មីដោយសារចំនួនទឹកភ្លៀងដែលហូរធ្លាក់ពីអាងស្តុកទឹក អន្លង់ជ្រៃស្រុកសាមគ្គីមានជ័យមកដល់ពេលនេះស្ថានភាពទឹកនៅជន់លិចនៅឡើយតាមការបញ្ជាក់ពីលោកឈួនច័ន្ទណាអភិបាលស្រុកសាមគ្គីមានជ័យឲ្យដឹងថាផលប៉ះពាល់វិញគឺបានប៉ះពាល់ទៅលើឃុំឈៀនឡើងស្រុកសាមគ្គីមានជ័យត្រូវជម្លៀសប្រជាពលរដ្ឋ62គ្រួសារឃុំពីមស្រុកសាមគ្គីមានជ័យជម្លៀសព្រះសង្ឃវត្តតាំងខ្មៅឃុំស្វាយជុកស្រុកសាមគ្គីមានជ័យ19គ្រួសារនិងវត្តរលាំងមាសឃុំត្បែងខ្ពស់ The Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចា ជម្រាប សួរ មេដា បេដា សិស្ស និង អាណា ព្យាបាល ទាំង អស់ ដែល មាន ចំណាប់ អារម្មណ៍ ចង់ នាំ បុត្រ ធីតា របស់ លោក មក ចុះ ឈ្មោះ នៅ សាលា រៀន ក្រែន វិយូ សាលា រៀន ក្រែន វិយូ មាន ទី ធ្លា ធំ ទូលាយ មាន កន្លែង ក្មេង លេង ក្រាស ស្មៅ ពណ៌ បៃតង ស្រស់ បន្ទប់ រៀន មាន ផាសុក ភាព ល្អ សាលា រៀន ក្រែន វិយូ មាន បញ្ចុះ តម្លៃ 10% ទៅ ដល់ 30% មេដា បេដា សិស្ស ឬ អាណា ព្យាបាល ទាំង អស់ ដែល មាន ចំណាប់ អារម្មណ៍ ចង់ នាំ បុត្រ ធីតា របស់ លោក មក ចុះ ឈ្មោះ ចូល រៀន នៅ សាលា រៀន ក្រែន វិយូ គឺ មាន ទី តាំង ស្ថិត នៅ ខាង ជើង វត្ត ទួល មាន ចម្ងាយ 20 ម៉ែត្រ ឬ ក៏ អាច តំណាក់ តំណង តាម រយៈ លេខ ទូរស័ព្ទ 07438439 ឬ ក៏ មួយ ខ្សែ ទៀត ដែល មាន លេខ ទូរស័ព្ទ 078438439 សូម អរគុណ